ខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំសម្ដេចជាអង្គម្ចាស់គ្រប់គ្រប់ព្រះអង្គដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងខ្ពង់ខ្ពស់សូមក្រាបថ្វាយបង្គំចំពោះព្រះមន្ត្រីសង្ឃព្រះរាជាគណៈព្រះថេរានុថេរៈគ្រប់ព្រះអង្គដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងអាត្មាភាពសូមចម្រើនពរចំពោះសម្ដេចទ្រង់ឯកឧត្តមលោកអុកញ៉ាអស់លោកលោកស្រីប្រជាពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសដោយសេចក្តីរាប់អាននៅក្នុងព្រះធម៌នៅថ្ងៃនេះខ្ញុំព្រះករុណាអាត្មាភាពបានថតវីដេអូនេះគឺជាវីដេអូចុងក្រោយនៃការតាំងនៅភេទជាបព្វជិតខ្ញុំព្រះករុណាអាត្មាភាពនឹងលាចាកសិក្ខាបទនៅថ្ងៃនេះគឺប្រមាណជាម៉ោង8 9ព្រឹកនេះឯងដូច្នេះដំណឹងនេះក៏ចាត់ទុកថាជាការប្រគេននិងជូនដំណឹងដល់ព្រះសង្ឃគ្រប់ព្រះអង្គទាំងអស់នៅក្នុងពុទ្ធសាសនាមណ្ឌលនិងជូនដំណឹងដល់ពុទ្ធបរិស័ទទាំងអស់ដែលជាញាតិមិត្តព្រះធម៌ជាពុទ្ធបរិស័ទនៅក្នុងព្រះពុទ្ធសាសនាយើងនេះដែលធ្លាប់តែបានស្ដាប់និងគាំទ្រចំពោះខ្ញុំកណ្ដាលអាត្មាភាពក៏ដូចជាធ្លាប់ស្គាល់ខ្ញុំកណ្ដាលអាត្មាភាពតាំងតែពីការសម្ដែងពធទេសនាទាំងការដែលទំនុកបំរុងចិញ្ចឹមព្រះសង្ឃនៅក្នុងវត្តប្រាសាទនាងខ្មៅកន្លងមកពេលវេលាសម្រាប់សត្វលោកគឺមិនទៀងមិនថិតថេរមិនជាក់លាក់មិនប្រកបដូច្នេះជីវិតជាបព្វជិតរបស់ខ្ញុំកណ្ដាលអាត្មាភាពក៏មានកាលវេលាមិនទៀងមិនថិតថេរមិនប្រកបដូចគ្នាហើយមានបួសគឺប្រកបជាមានសឹកខ្ញុំកណ្ដាលអាត្មាភាពបានសាងភ្នោះតាំងពីអាយុ13ឆ្នាំចូលក្នុងពុទ្ធសាសនាបច្ចុប្បន្ននេះគឺអាយុ40ឆ្នាំគត់ហើយជីវិតប្រភ្នោះមានរយៈពេល27ចូល28ឆ្នាំនេះខ្ញុំប្រកាសណាអាត្មាភាពពិតជាអរព្រះគុណដ៏ក្រៃលែងចំពោះព្រះរតនត្រ័យទាំងឡាយ3មានព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាពិសេសគឺព្រះពុទ្ធសាសនាដែលជាសាសនាដ៏មានគុណមហាធំធេងសម្រាប់ខ្ញុំប្រកាសណាអាត្មាភាពបានចូលមកជ្រកកោនរស់រៀនមានជីវិតមានឱកាសបានរៀនសូត្រសិក្សាមានឱកាសបានឧបត្ថម្ភទំនុកបំរុងផ្ចុងផ្ដើមចំពោះព្រះសង្ឃនៅក្នុងពុទ្ធសាសនាមណ្ឌលជាពិសេសគឺនៅក្នុងវត្តប្រាសាទនាងខ្មៅនេះអស់រយៈពេល13ឆ្នាំកន្លងទៅនេះហើយអ្វីដែលខ្ញុំកណ្ដាលអាត្មាភាពបានកំណត់ពេលវេលាដើម្បីលាចាកសិក្ខាបទគឺមិនមែនជាការតក់កុហលពេកទេហើយក៏មិនមែនជាការប្រញាប់ពេកដែរក៏ប៉ុន្តែខ្ញុំកណ្ដាលអាត្មាភាពព្យាយាមមិនប្រគេននឹងជូនដំណឹងជាមុនព្រោះដឹងថាញោមញាតិទាំងអស់គាំទ្រស្រឡាញ់ចូលចិត្តហើយនឹងជ្រះថ្លាជាច្រើនទាំងក្នុងនិងក្រៅប្រទេសដូច្នេះនៅពេលដែលលាចាកសិក្ខាបទគឺនឹងជូនដំណឹងតែម្ដងនៅពេលដែលញោមបានទស្សនាបានឃើញវីដេអូនេះមានន័យថាខ្ញុំកណ្ដាលអាត្មាភាពនឹងទៅជាក្រហោះនៅពេលដ៏ខ្លីខាងមុខនេះហើយក៏សូមអធ្យាស្រ័យអភ័យអត់ទោសចំពោះសម្ដេចជាអង្គម្ចាស់គ្រប់ព្រះអង្គប្រកាសណាជាម្ចាស់គ្រប់ព្រះអង្គទាំងអស់និងពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសក្រែងលោខ្ញុំព្រះករុណាអាត្មាភាពមានកាយវិការណាមួយពាក្យសម្ដីណាមួយក្នុងការពោលសម្ដែងពធក៏ដូចជាក្នុងការបង្ហាត់បង្ហាញផ្សេងផ្សេងមានការឆ្កាំឆ្គងដោយមិនប្រកបប្រតិសម្ដេចជាអង្គម្ចាស់គ្រប់ព្រះអង្គនិងប្រកាសណាជាម្ចាស់គ្រប់ព្រះអង្គមិនប្រកបដោយទឹកចិត្តរបស់ពុទ្ធបរិស័ទទាំងអស់ទាំងក្នុងនិងក្រៅប្រទេសខ្ញុំកណ្ដាលអាត្មាភាពសូមមេត្តាអធ្យាស្រ័យអភ័យទោសដោយក្តីអនុគ្រោះដោយមិនមានចេតនាណាដើម្បីធ្វើឲ្យមានការប៉ះពាល់ដល់ការស្ដាប់របស់ញាតិញោមនៅពាក្យសម្ដីមិនល្អនិងការពោលសម្ដែងធម៌នោះទេហើយអ្វីដែលខ្ញុំកណ្ដាលអាត្មាភាពបានសម្រេចចិត្តនេះ គឺជាការសម្រេចចិត្តមួយចំពោះខ្លួនខ្ញុំកណាអាត្មាភាពផ្ទាល់តែម្ដងគឺអស់បុណ្យជាព្រះសង្ឃតែម្ដងគឺសម្រេចចិត្តចាក់ចេញទៅជាឧបាសកមួយរូបនៅក្នុងព្រះពុទ្ធសាសនាម្យ៉ាងទៀតក៏សូមអរព្រះគុណនិងអរគុណដល់ពុទ្ធបរិស័ទទាំងអស់ដែលស្រឡាញ់គាំទ្រចូលចិត្តហើយបានទំនុកបំរុងចិញ្ចឹមព្រះសង្ឃនៅវត្តប្រាសាទនាងខ្មៅនេះអស់រយៈកាល13ឆ្នាំនេះគឺពិតជាមានគុណមហាធំធេងពិតណែនដែលគ្មានអ្វីប្រៀបផ្ទឹមបានចំពោះទឹកបតីទឹកចិត្តរបស់សម្ដេចក៏ដូចជាព្រះសង្ឃគ្រប់អង្គនិងពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសដើម្បីជួយឧបត្ថម្ភទំនុកបំរុងទាំងព្រះសង្ឃការបណ្ដុះបណ្ដាលធនធាននៅក្នុងទីនេះទាំងការកសាងនៅហេដ្ឋារចនាសម្ព័ន្ធនិងថាវរវត្ថុជាសំណង់នៅក្នុងទីអារាមវត្តទាំងការកសាងនៅសាលារៀនដើម្បីជូនដល់រដ្ឋជាមួយខ្ញុំគណៈអាត្មាភាពកន្លងមកគឺពិតជាទឹកបតីទឹកចិត្តដ៏មហាធំធេងដើម្បីជួយឧបត្ថម្ភក្នុងការធ្វើក្នុងការបង្ហាត់បង្ហាញនៅក្នុងការទំនុកបំរុងព្រះសង្ឃនៅក្នុងកាលកន្លងមករយៈពេល13ឆ្នាំនេះបើគិតពីមនុស្សព្រះសង្ឃដែលមកគង់នៅទីនេះទាំងគង់សិក្សារៀនសូត្រទាំងស្នាក់នៅទាំងចេញទៅវិញឡើងទៅថ្នាក់ខ្ពស់ទៀតគឺ13ឆ្នាំនេះទទួលបាន4677អង្គស្រេចហើយប៉ុន្តែតួនាទីនិងភារកិច្ចនេះក៏មិនចប់ត្រឹមនេះដែរមិនចប់ត្រឹមខ្ញុំកណាអាត្មាភាពលាចាកសិក្ខាបទទេគឺតួនាទីនិងភារកិច្ចនេះនឹងនៅព្រះអង្គផតបណ្ឌិតោភិនវុធីដែលជាបច្ចារិកាហើយខ្ញុំកណាអាត្មាភាពជាគ្រហស្ថក៏ប៉ុន្តែនៅចូលរួមសហការដើម្បីធ្វើកិច្ចការនេះបន្តគ្រាន់តែខ្ញុំកណាអាត្មាភាពប្រែក្លាយពីឧត្តមភេទទៅជាហីនភេទនៅក្នុងភេទជាគ្រហស្ថដូច្នេះសូមការយោគយល់ការអធ្យាស្រ័យអភ័យអត់ទោសពីសំណាក់សម្ដេចជាអង្គម្ចាស់គ្រប់ព្រះអង្គពីសំណាក់ព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងពីសំណាក់សម្ដេចទ្រង់ឯកឧត្តមលោកជំទាវលោកអង្ញាអស់លោកពុទ្ធបរិស័ទញោមញាតទាំងក្នុងនិងក្រៅប្រទេសសូមមេត្តាទទួលស្គាល់ខ្ញុំកណាអាត្មាភាពជាឧបាសកមួយរូបនៅក្នុងព្រះពុទ្ធសាសនាហើយសូមការទទួលរាប់អានដោយក្តីអនុគ្រោះអំពីខ្ញុំកណាអាត្មាភាពផងអញ្ចឹងនៅក្នុងពេលដ៏ខ្លីខាងមុខនេះខ្ញុំកណាអាត្មាភាពនឹងជាឧបាសកលែងទ្រទ្រង់នៅសម្ពុតត្រៃជីវរតទៅទៀតហើយញាតិញោមអាចមិនជ្រះថ្លាជាមួយខ្ញុំកណាអាត្មាភាពដូចជាព្រះសង្ឃមិនអើពើមិនខ្វល់បានប៉ុន្តែសូមញាតិញោមកុំលះបង់នៅព្រះសង្ឃនិងកូនសិស្សដែលមាននៅវត្តប្រាសាទនាងខ្មៅអីបើអញ្ចឹងខ្ញុំកណាអាត្មាភាពសូមអនុញ្ញាតក្រាបថ្វាយបង្គំសម្ដេចជាអង្គម្ចាស់គ្រប់ព្រះអង្គនិងសូមក្រាបថ្វាយបង្គំព្រះករុណាជាម្ចាស់គ្រប់ព្រះអង្គទាំងក្នុងនិងក្រៅប្រទេសនិងសូមចម្រើនពរចំពោះសម្ដេចទ្រង់ឯកឧត្តមអស់លោកពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសលាចាកភេទជាបព្វជិតនេះទៅកាន់ភេទជាគ្រហស្ថនៅពេលដ៏ខ្លីខាងមុខនេះសូមក្រាបថ្វាយបង្គំលាសូមចម្រើនពរលា។